សូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តទូរទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកំសាន្តឬ EU ពីម្ដាយទូរទស្សន៍ព័ត៌មាន BTV មានវត្តមានរបស់នាងខ្ញុំសាឌីនាងខ្ញុំក៏អតែងតែជម្រាបជូនដល់អស់លោកអ្នកនៅព័ត៌មានថ្មីថ្មីក៏ដូចជារឿងរ៉ាវថ្មីថ្មីដែលតាក់ទងទៅនឹងសិល្បករសិល្បករនីដែលមានឈ្មោះបោះសម្លេងនៅក្នុងប្រជាជាតិកម្ពុជារួមជាមួយនឹងការបើកសម្ពោធនៃភាពយន្តនានារីឯព័ត៌មានអន្តរជាតិគឺនាងខ្ញុំតែងតែលើកយកជាមួយនឹងសកម្មភាពរបស់តារា Hollywood បាទចំណេញរូបរូបពី billboard និងភាពយន្តដែលបានជាប់នៅក្នុងតារាង box office ទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ចាកូនចាំប្រិមត្តរទស្សនិកជនឃើញថាសារកម្មទីព័ត៌មានកំសាន្តឬ E News ក៏អតែងតែនាំយកនៅព័ត៌មានថ្មីថ្មីរបស់អ្នកសិល្បករសិល្បករនេះរួមជាមួយនឹងព័ត៌មានកំសាន្តផ្សេងៗយកមកបង្ហាញជូនដល់ប្រិមត្តរទស្សនិកជនផងដែរសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃសុក្រនេះចាគឺតកតងទៅនឹងការបើកសម្ពោធនៃភាពយន្តថ្មីមួយទៀតហើយរបស់អផលិតកម្មអសាសរាដែលរឿងនេះគឺមានចំណងជើងថាតកកចាខនលឺចំណងជើងប្រិមត្តរទស្សនិកជនប្រកាសចង់ដឹងឯថាតើរឿងតកកនេះគឺអត់ចង់យ៉ាងពីអ្វីឬនេះគឺអាចជារឿងថ្មីរបស់បដកម្មសាស្ត្រាផងដែរហើយក៏បានសកាគ្នាជាមួយនឹងស្ថានីយ៍ទូរទស្សន៍បាយ័នហើយរឿងនេះនឹងធ្វើការចាក់បញ្ចាំងនៅក្នុងស្ថានីយ៍ទូរទស្សន៍បាយ័នរបស់យើងនេះទៅឆាប់ឆាប់មុខនេះហើយជាមួយនឹងរឿងថ្មីនេះចាគឺអាចជាប្រភេទរឿងមួយចាដែលបានធ្វើការដឹកនាំនិពន្ធក៏ដូចជាសម្ដែងដែរគាត់នឹងគឺជាអ្នកបដកម្ម Sunday ដែលគាត់គឺជាអ្នកនិពន្ធចាស់នៅក្នុងបដកម្ម Sunday ហើយឥឡូវនេះគឺគាត់បានធ្វើការនិពន្ធនៅក្នុងរឿងភាគថ្មីនេះដែលគាត់គឺមានឈ្មោះថាអ្នកនាងប៊ុនច័ន្ទនិមលចាឃើញថាជាមួយនឹងអ្នកនាងប៊ុនច័ន្ទនិមលដែលគាត់គឺជាអតីតអ្នកនិពន្ធល្បីឈ្មោះប្រចាំក្នុងបដកម្ម Sunday ឥឡូវនេះក៏គាត់បានធ្វើការផ្លាស់ប្ដូរចាមកធ្វើការនិពន្ធក៏ដូចជាដឹកនាំនៃភាពយន្តវិញម្ដងហើយរឿងនេះក៏អាចជាវណ្ណកម្មថ្មីក៏ដូចជារឿងថ្មីរបស់ផលិតកម្មសាស្ត្រាផងដែរឃើញថាជាមួយនឹងរឿងនេះគឺបានធ្វើការបោះទុនជាលើកដំបូងរបស់ខ្លួនហើយក៏ឃើញថាមានការចូលរួមពីសំណាក់តារាក្មេងៗល្បីៗដែលពួកគាត់កំពុងតែរះនៅក្នុងសិល្បៈនៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏កំពុងតែធ្វើការเต็มខ្លួនបង្ហាញនៅសមត្ថភាពរបស់ពួកគាត់នៅក្នុងរឿងភាគថ្មីនេះផងដែរឥឡូវនេះដើម្បីចង់ដឹងអំពីចំណាប់អារម្មណ៍របស់តួឯកស្រីរួមជាមួយនឹងតួឯកប្រុសនិងឱកាសលើកឡើងរបស់អ្នកនាងប៊ុនច័ន្ទនិមលទស្សនាជាមួយនឹងកិច្ចសម្ភាររបស់ពួកគាត់ទាំង3រូបរួមជាមួយនឹងក្រុមការងារ BTV របស់យើងទាំងអស់គ្នាដូចតទៅសាច់រឿងនេះយើងនិយាយអំពីនារីម្នាក់ដែលគាត់ចង់ផ្លាស់ប្ដូរខ្សែជីវិតរបស់គាត់ចេញពីគ្រួសារក្រីក្រហើយគាត់បានធ្វើការផ្សងព្រេងមកទីក្រុងភ្នំពេញចាហើយនៅពេលដែលធ្វើដំណើរមកទីក្រុងភ្នំពេញហ្នឹងគាត់ជួបបញ្ហាជីវិតច្រើនដូចជាគាត់បានរើបម្រាស់ពីយាយជីដូនមួយដែលចាត់ទុកគាត់ត្រឹមជាឈ្នួលបម្រើហើយរារាំងក្នុងការដែលធ្វើមិនឲ្យគាត់ដើរទៅរកក្តីសម្រាប់ការចំណាយទុនប្រហែលជាយើងមិនលឺខ្វះអីជាមួយនឹងផលិតករដែលធ្លាប់ផលិតរឿងភាគកន្លងមកទេប៉ុន្តែអ្វីដែលជាការបដិញ្ញាចិត្តផងពួកយើងព្យាយាមពង្រឹងអ្វីដែលជាភាពខ្វះខាតដែលយើងធ្លាប់បានមើលឃើញឧទាហរណ៍ដូចជាផ្នែកសម្លៀកបំពាក់ពួកយើងមានការរៀបចំយ៉ាងតឹងរ៉ឹងទៅលើការស្លៀកពាក់របស់តួខនសិបរឿងយើងចង់បានសម្លៀកបំពាក់ຫມិច្ចគឺយើងនឹងកាត់ឲ្យតួតែម្ដងដើម្បីឲ្យតួស្លៀកពាក់មកត្រូវជាមួយនឹងខនសិបដែលយើងចង់បានខ្ញុំចង់បញ្ជាក់ថាត្រង់នេះមិនមែនបានន័យថារឿងនេះយើងមានទុនច្រើនទេប៉ុន្តែយើងផ្ដោតទៅលើការយកចិត្តទុកដាក់ខ្លាំងក្នុងការផលិតហើយជាក់ស្ដែងសម្បីតួអង្គសំខាន់នៅក្នុងរឿងយើងបានធ្វើការកងត្រាផ្ដាច់មុខក្នុងរយៈពេលប៉ុន្មានខែឬក៏ក្នុងកំឡុងពេលទទួលថតរឿងយើងគឺគាត់មិនអាចទទួលថតរឿងភាគឬក៏រឿងដុំណាផ្សេងឡើយក្នុងកំឡុងពេលហ្នឹងពីព្រោះយើងចង់ឲ្យពួកគាត់មានពេលគ្រប់គ្រាន់ក្នុងការអាន script ក៏ដូចជារៀនវឹកហាត់ខ្លួនឯងនេះជារឿងដំបូងរបស់នាងខ្ញុំដំបូងឡើយខ្ញុំមានអារម្មណ៍ថាអត់ហ៊ានរំពឹងខ្ពស់ចំពោះការសម្ដែងនេះតែដោយសារយើងឆ្លងកាត់ការវឹកហាត់អីច្រើនអញ្ចឹងទៅធ្វើឲ្យស៊ាំជាមួយការសម្ដែងចាចំណុចពិបាកនោះគឺថាយំរហូតបងចាដោយសារថាទឹកភ្នែកមួយដែលលីលំជាមួយនឹងការឈឺចាប់រាប់រយចម្ពោះអញ្ចឹងហើយរហូតដល់ទៅជាកករឿងនេះគឺពិតជាល្អមែនទែនដោយសារតែមានឈុតឆាកជាច្រើនក្នុងការសម្ដែងហើយមួយទៀតគឺធ្វើឲ្យទស្សនិកជនក្នុងការមើលហ្នឹងគឺមិនខកបំណងព្រោះថារឿងហ្នឹងគឺឆ្លុះបញ្ចាំងពីតថភាពពិតក្នុងសាច់រឿងតែម្ដងហើយតួប្រុសតួស្រីគឺបានន័យថាបង្ហាញពីស្នេហាពិតក្នុងសាច់រឿងហ្នឹងតែម្ដងហើយលើនេះទៅទៀតគឺរឿងហ្នឹងកំសត់ហើយបែបលក្ខណៈមនោសញ្ចេតនាខ្លាំងគឺបានន័យថា emotion ខ្លាំងមែនទែនក្នុងការសម្ដែងក្នុងរឿងហ្នឹងអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើដល់ទស្សនិកជនទាំងអស់
มันทานในนี้มันทานในกราบเตกดอยกอดบานเมือนปอบยนทีวีกับพลิกบานเมืองออกนี้นะดามคายปีชั้นปีปอนดับผมเปิ้ลนั่งจับสายแบบมิเชลสมัยยมกอดเข้าไปกอดได้คือสังคมแทนตัวสเนกิโจนึงช่วยกอมตอนสนาได้หรือบอกมาให้สนาได้นี่คืออัดเข้าผมน้องเต้ได้แซ่พวกเยอะมันชลองการกับคาชเชนให้สำรับสำรังเหมือนแต่ตุ่มร้องบ้างเช่นกีซ่าเพียบยนในมวยจมน้อยได้ไปบ้านสำหรับยมคือน้องเป้ได้โชว์เรียบกายจมูกนักแข่งตัวใสคืออดเมียนแข่งปกมาได้อดเมียนมามามือซอกให้ยมสบายเช็ดบ้านในท่ายื่นอารมณ์ครีมครอมพองสบายเช็ดพ้องบนใต้มอดยื่นอ่ะยมใต้ตึกในยื่นโฮพอตัวองไอซ์พร้อมองไอซ์ได้รวมจมูกในลิปปอนในกอดบ้านทุกการมันเชื่อจมูกในเรนิพองได้ท่าเรื่องนี้คือจีเรื่องมุ้ยแต่บ้านทุกการสมัครสมรังเจนได้ครองพองได้คือปกติตอนอักเนียคือมีกบมนองขนมอาการเลือกสตอยออสลับปากก็สลับปากกันในดอกบอลยืนติดอักเนียคือกอดบางเรื่องสมัครเพื่อบอกก่อนแต่บ้านคลางคลางจมูกไทยเมื่อกำลังติดพองได้ท่าเรื่องนี้คือตระบานทุกการครองเบลีจานในไงตีมุ้ยใครทุกการแบบนี้คือทัดในขนมสังกัดบางสลังคางตัวก็ขายเรื่องนี้พองได้นั่งอัตริครัวทุกการจะมันจังในขนมสถานีตรวจตัวบายอนบายเยอะนี่เป็นขบวนให้สังคมท่าออลุกเนี่ยจะในอัตัยตรงๆต้องจะตัวสนาจมวยหนึ่งเรื่องผิดทำไมนี้ให้ก่อสมสมนโปอัปเรมตัวเตสในกิจจนในแต่มันต่อคอนโทรจมวยหนึ่งเรื่องทำไมบางคนขมาบายเยอะได้ปุ๊กก็แต่งแต่ผลัดกระโดดจีบังการในเอาไว้ได้ทำไมเรื่องต่างๆก็คือสังคมที่มันจังองปีอาชีพสังคมบายเยอะนี่เป็นปัจจุบันผ่องได้ออกก่อนเปรมตัวเตสในกิจจนเคยท่าสำหรับปอร์มินดับโบกับบ้านมันจับหาย